បាសៀនេះគឺជាបាសៀ experience lane ដែលជំនួយនៅក្នុងការ speed farm early game ទៅលើ មើល early to mid early to mid 3.2ពីខាង team Max គឺគេថាគេមកអេមស្នេហ៍ដែរគេ balance ត្រង់ល្អមែននោះ បាទឡាចាំមិនថាស៊ីអនសប្តាហ៍នេះពិតជាញាក់សាច់មែនទេបាទចាយើងក៏ស្វាគមន៍មកកាន់ការប្រកួតជំនួបរវាង Team Max បាទជាមួយនឹង Valhalla Mobile Legends. ហើមួយសិនមួយគ្នាចាដល់យើងភ្លាមៗចាំបើយើងកលេចទៅមើលត្រារបស់ខាង Valhalla early game ទទួលស្គាល់លូកាវាអត់មានជាមួយនឹង damage ដែលអាច farm ទៅលើ speed farm នៅក្នុង jungle បានលឿនឯប៉ុន្តែគេយកបាទបាទចឹងក៏ស្វាគមន៍មកកាន់ការប្រកួតយើងមកដូចគ្នាទៅក្នុង game ទី1ជំនួបរវាង Valhalla បាទជាមួយនឹង Team Max ភ្លាមៗគឺយើងបានឃើញចឹង early game ចឹងឯងបាសៀនទៅអង្គុយងគ្រប់ចាន បាទ ចានគ្រប់ឆ្នាំងនៅ lane នៅ orange របស់ បាទ ហ្នឹង early game វាជំនួយ speed farm ចឹង តែគេក៏មានជួយដែរជាមួយនឹងគេតាមមិនផ្ទះដែរ ជួយច្រើនណាស់ សាក់ស៊ូ ជួយច្រើន បាទ បាទចា lane experience lane នៅខាងលើទេប៉ុន្តែយើងក៏លេចទៅមើល game នៅក្នុង early game ដូចជាមិនមានអីទៅធំដុំជាមួយនឹងការ free lane នេះទេបាទ អូហើយមានការឆែកមែនបាទគ្នាតិចតួចឃើញហើយបាទ secret ហើយក៏ដូចជា cyber នេះម៉ូត ហើយមកនឹងឌឺមែនទេ លេងបានផ្លូវ បាទអញ្ចឹងយើងក៏ភ្លេចដែរជាមួយនឹងការ sponsor របស់យើងគឺ Infinix Note 50 Pro Series ក៏ដូចការរចនាពោពេញដោយអត្ថប្រយោជន៍ខ្ពស់តែម្ដងដូចជាកីឡាករអាជីពកំពុងតែ perform ជាមួយនឹង Y Infinity នេះ បាទមែនថាបាច់តយកអាជីពយកវាយលេងលេងបានដូចគ្នាព្រោះសារទូរស័ព្ទ support លើ game ណាមេទៀត ចា ពោបាយលៀងលៀងចាននេះគឺលេង smooth យកតែមេនេះ អូមិនថា game Mobile Legends អឺជុំ Mobile Legends មិនថា Mobile Legends ហើយហ្នឹងអឺ game ផ្សេងទេគឺលេងបាត់ទាំងអស់ បាទ អត់ទេដល់សារចង់ជាប់មាត់តាមថ្ងៃ អូកាត់លុយទាំងពីរនាក់ហ្នឹង អត់អី បាត់ អត់ទេខ្ញុំមានអីខ្ញុំអឺណៃក៏ទៅជួយ ខ្ញុំ លេ មិនតែគួរទេ បាទចឹងយើងបានឃើញដែរជាមួយនឹងការប្រកួតរបស់យើងភ្លាមភ្លាមជាមួយនឹង Emblem នៅក្នុង early game ដូចជាអត់មានការឆ្នៃទេណា អត់មានពូសែលកែដែរទេឡើយមានដែរ បាទបណ្ដៃ ទៅ ទៅ Assassin Master Assassin ពីឡាយ អូ យកទាត់ hero ដែរ យកតតឡែកហ្នឹងយកតតឡែក បាទតលើលេលោកវិញយកតាមដល់ជាមួយនឹងការជីចាត់បោះស្បែកជើងតពេលវេលាប៉ុន្តែមានការមក back up តពេលវេលាជាមួយនឹង Secret បាទ តតាឆ្ងាយឃើញវត្តមានរបស់ Cypher មានការពុះបាស្គីមួយមើល បាទ បាទ អូយឥឡូវមិនទាន់មាន first blood ទេថថនឹងមានការ spawn មកក្នុងរយៈពេល2វិនាទីថែមទៀតដែរ បាទជាមួយនឹង Total ក៏មានការ spawn មកដូចគ្នាបាទ បាទតែណាចាអាច level 4ណា team fight គេអាចធំជាងតែ balance ពីម៉ូពីម៉ូក៏អាច copy ជាមួយនឹងអារបស់ណាចាដូចគ្នា យ៉ាទៅនិយាយទៅរើបានមួយយកមួយណាលូកាឬក៏វ៉ាឡែ ខ្ញុំគិតថាយកលូកា អត់ទេបើបើសម្រាប់ខ្ញុំបើយកបើយកខំអត់ក៏ល្អ យកលូកាគេអត់យកលូកាយកលូកាយកមកបើក front line ដើម្បីឲ្យធំភ្លាមៗឃើញដូចគ្នាមិនអាចចូលដល់ Total នោះទេជួយឲ្យ KA នេះក៏ដូចជាភ្លាមៗមានការបិទទៅលើ Total យកតែម្ដងមិនអាចចូលបាននោះទេព្រោះតែ directory របស់សាស៊ូនៅតែ secure យកបានជាមួយនឹង Total ដូចគ្នាលោកវីនៅតែឯងតែម្ដងថយមិនទាន់គួយកគួយកគួយកតំជន់ធាក់ចាប់ first blood គេពីសាស៊ូ អូណាចា ឥឡូវថថបានទៅលើ team back ប៉ុន្តែបាញ់បាញ់មកហក់ខំពីការ copy ចេញពីម៉ូតាគីដាច់ខ្មោចយកមកខំដាច់យកមក បាទភ្លាមភ្លាម pressure ខ្លាំងមែនទែនទៅលើ goal lane ប៉ុន្តែអ្វីដែលសំខាន់មិញគឺយើងឃើញណានៅកន្លែងថថ zone ហ្នឹងគឺ team មិនមកចាប់ position បានអស់ Yes ចូលច្រកណាក៏អត់កើតយកមក បាទ ល្អណាស់ បាទ copy ទៀតហើយណា បាទលៀមលៀមក៏យើងឃើញយ៉ាងជាមួយនឹង balance វាមិន copy មិន copy ដូចគ្នាគោះតំជាន់ធាក់ជាមួយការបើក ulti យកតែហ្មងតាមជាមួយនឹងបាន damage reduction ក៏ដូចជា special ខាងក្រោម Cypher អាចនឹងសួរសាច់តែស ulti លោតចេញតតែទេជាមួយនឹង Cypher បាយបិទបាយទៅស្វានដូចគ្នាបងដែរជាមួយការដកថយដូចគ្នាបងដែរពីមកលោតមួយចេញដកថយតពេលវេលាប៉ុន្តែសមាជិករបស់កាទីបាឡាអ ulti ហើយក៏ដូចជាអកតេដូចគ្នាបងដែរភ្លាមភ្លាមមានការអន្តរាគមន៍មកដូចគ្នាដែរទេភ្លាមភ្លាមក្រែចាប់ចប់ស្រេចជួយ King Harry គួរអត់ទាន់នោះទេភ្លាមភ្លាមមានការរត់ត្រៀមដល់ជួយសាទុចូលថែមមកស្តាន់ទៀតដូចគ្នា គាត់ពុះយកមកមិនគាត់ពុះយកមកគាត់អត់ប្រើទី2មុនទេពុះយកមកដាក់មើងយកមក លក្ខណៈអត់ចង់យក steak ទេដោយសារតែហារត់ឈូចេញក្រៅបើសិនអត់ត steak គឺវាចេញក្រៅអត់កើតដល់ដល់ពូអត់តែក្នុងការតាមជាមួយនឹងហារត់ទីគ្នា អូ បាទ លុយសុតលុយសុត ដាច់ដាច់អាចដាច់អាចដាច់យក ដាច់ហ្នឹងឯងដាច់ហ្នឹងឯងដាច់ហ្នឹងឯងមកមិនទាន់មកមិនទាន់ដាច់ហ្នឹងឯងដាច់បាត់ហើយ បាទ Face early game របស់ Team Max ក៏ជាល្អមែនដែរជាមួយនឹងការតាំងពី control ជាមួយនឹងថទី1មក បាទ ជាពិសេសការបើកម៉ែរបស់ Cypher គឺគាត់ឲ្យព័ត៌មានទៅកាន់ live ហើយនឹងសាក់សូច្រើនមែនដែរយកមក ព្រោះសារគាត់ដឹងថាគេបោកវាយគាត់អត់ដាច់គាត់អត់ទីចោលលោចេញហ្នឹងបាទ តែ បើសិនចង់បដាច់គាត់តតែពេលអាគាត់នឹងរៀបរៀបយានឹងមានរៀងធំមកតតែធ្វើមិនអាពេលដែល skill skill ទី1របស់បញ្ញាហ្នឹងធ្វើមិនមាន2 stack គោះគោះបដាច់វាបានបដាច់បាន បាទ បាទ បាទចង់ឥឡូវយើងមើលជាមួយនឹង passive trade ក៏ខាងលើក៏ចិត្តដាច់ណា បាទចាំភ្លាមភ្លាមនិយាយរត់ទៅបាត់អត់ឲ្យចូលទៅថតសូនយកតាមនោះជាមួយនឹង Luffy តាន់អលីវាយនៅក្នុងកងយកតាមនោះប្រកាសស្លោះងន់មួយពោបាំងបើស្បែកឈាមតថយតតែលេទៅខ្ញុំមិនដែរជាមួយនឹង Luffy គេគាត់តែវាយគម្រាមវាយមួយ មាន100យក ណា បាទជី អូយមើលមើលមើលមកនេះមកនេះគាត់ថាគាត់ឃើញគ្នាគេអត់មកកន្ទេរត់មកមើលជាមួយនឹងសត្វព្រៃមួយចំនួនក៏ដូចជាការតុបលែនយកដែរ objective គឺសមាជិករបស់ team Max គឺគ្រប់តិចទីទៅខ្ទំញ លើហ្នឹងបែកទាំងសៀលទៀត ណា អូយលុយច្រើនលុយច្រើន អូយឡាយខ្លាចជាមហាស្រីនេះមីលីនែ មក snowball បាទយើងក៏លេងដែរជាមួយនឹង Cellcard គម្រោង LBB 1ដុល្លារកន្លះទទួលបាន56ពេជ្រដល់6ដុល្លារទទួលបាន235ពេជ្របាទលេខប្រើប្រាស់ SIM ចែកការទាំងអស់គ្នា លៀបលៀបបុកវាយខាងទេអស់ស្គីហើយជួយសេចក្តីមានការហៅមែនទៅខ្ញុំឡាជិតស្វាជាមួយ Cypher គ្រោះថ្នាក់មួយបាត់ហើយជួយការ pick up kill យកបាយមួយគ្នាមកវិញដូចគ្នា បាទចង់លោតអាតែរត់ណាបាយទៀត អាយ៉ាគេអត់អីចាប់ជាជើងមួយជួយការគុំចានគុំឆ្នាំងលើកម៉ែបោកខ្ទេចវិញដូចគ្នា បាទតែ Cypher មិនមែននៅសល់អាទីតែនៅតែដកអាតែអត់ឃើញមានការណយចេញបញ្ញាតែបន្ថែមធៀនេះដូចមិនបានបញ្ញាទេធៀនេះបានចូលទៅលើវត្តមានរបស់ណាចាបាទអញ្ចឹងនៅក្នុងហ្គេមនេះរយៈពេល5នាទីហើយបន្ទុកធៀគឺ1ទល់1ទេគេដូចជា goal វិញ និយាយទៅចេះតែដោយសារតែទីដែរទេបាហាឡាធីមរបស់គាត់ដោយសារតារ៉ារបស់អេមដែលមានហ្វារ៉ាមីតតែមានចុកគ្នាអាហ្នឹងមិនគាត់ខ្លាំង ផ្លេចមើល Cypher យកប្រែវស្មៃទៅគោះ យកវាយឡើងឈាមនិយាយទៅយក sustain ក្នុងទីវាយតែនៅមិនទុកអត់ជាប់ បាទ វែលឈាមផងប្រែស្មៃផងបាត់ដៃទៅឡើង បាយទៀត លៀមចូលបោកវាយបញ្ញាដល់ក្នុង Orange បើយកតាមណាជួយការ retreat ដើរចេញធ្វើប្រងហើយលូហ្វីក៏មកដល់ជួយការចេញកសៀលមកនេះគ្នាចេញតាមផ្លូវឆ្វក់ខយមកសាលីងដូចគ្នាមកដល់ជួយការលត់កាប់លត់ថែមអាទីបាត់ស្មោជួយស្វែឈាមបាត់ស្មោចូលស្មោដូចគ្នាមកដែរពីពីបូលៀមលៀមស្លាប់មួយពងវត្តវេកវត្តសាយក៏បានដូចគ្នាមកដែរឡាយទាំងអស់ No one can stop lie ឡាយទាំងអស់ជួយដល់ផ្ទះជើងកិនពីដូចគ្នា វាអត់ទាន់ចេញបាសកល Fury ណា បាទ មិនដូចជាមានធំហាក្លោទេ យ៉ាហាក់ឡោ មេត្រេនអាចនឹងបាញ់ទៅគ្នាបើថាអត់ស្គីមកខាងទៅគ្នាមកដែរជួយការដាច់យកតាមដល់ម៉ាជាម៉ាជាដាច់លឿនលឿនចូលវាយជាបន្តទៅគ្នាជួយការយកបានជាមួយដល់ត្រេនទីចូលតយកតយកតយករត់ទៀតជើគ្រីស្ទៀនរត់ដល់ឡាយ បាទ ម៉ៃជី ចុះបានបើសកកែឆាយមួយបង Yes គាត់បានបាសកល Fury ភ្លាមហើយទាត់លុតគ្រីស្តាំងកង់តាំងកង់យកតែដងបាទ តែសាក់ស៊ូក៏សម្រាប់ចិត្តយក Ver X មុនដែរម្យ៉ាងដែរតាในការ sustain នៅក្នុង team fight អ្វីដែលគាត់ផ្ដោតគឺផ្ដោតទៅលើតែការ farm ហើយមកគាត់យក Hunter Strike ទី2វិញ លេងទៅគីងកងគីងកងផ្ដោតគាត់យកស្បែកជើងកាត់ cooldown ដបងកលាមួយដើម្បីដក penetration របស់គេហើយមើលអី អឺ អេអេ លឿនលឿនចូលតតវាយយកតំណងបញ្ញាពីលួន អូយ បញ្ញាបញ្ញា ការបាក់ដៃបាក់ជើងដើមដើមទៅគ្នាមកដែរជួយការទាត់ប៉មយកតែម្ដងបាត់ប៉មទី2នៅលើបាត់ហើយ អូ អូបាយសៀលទៅហើយឡើយ ខ្ញុំមានអារម្មណ៍ថាជាមួយនឹងអឺឡើយ យ៉ាធាកតេគុនទាដូចគ្នាអត់ អ បាយ ត់អត់ដល់អត់ដល់អត់ដល់ប៉ុន្តែហ្គេមនេះ live free ដើម្បីក្នុងការចូលទាត់យកហ្មងបើសិនជាអេ Luffy ឬក៏ Secret ក្នុងការ lock ទៅបើក ultimate ចូលទៅដល់គាត់ក៏បាក់ក្នុងការចូលដែរហើយ Grand ក្នុង game នេះអត់មានអីលេងទេចង់វាយគេគ្រាន់តែស៊ីដើម្បីហ្នឹងអ្នកទៅនៅ front line ដកបាត់ហើយ ពលសាហេរ៉ូរបស់ខាងធីមវ៉ាឡាសើហេរ៉ូឈ្មោះ បាទ ឈ្មោះតែចូលកធាមកបើគេគេបែរឲ្យអស់ខ្មោចតោចាំលូតជន់មកម៉ាំង ទីមេ ស៊ីដុំ និយាយទៅគេអឺ team mate គាត់ច្បាស់ថាបើសិនជាទុកដល់ mid game នៅពេលដែល Valhalla អាចមានឱកាសជុំគ្នាគឺគាត់ពិបាកលេង បាទ អញ្ចឹងគឺគាត់សម្រេចចិត្តលេងអឺបំបែកពី early មកលេងលេង mid ទៅលេង early ដើម្បី pick off ជាមួយនឹងសមាជិករបស់ខាង Valhalla ញោះឲ្យគាត់អស់ជាមួយនឹង spell ឬក៏ឈាមហើយគាត់យកជាមួយនឹង objective ដើម្បីយក goal នឹងច្រើនជាងទៅលើ Valhalla បាទបាទ លៀមលៀមតាម midland ធ្លាបានប៉ុន្តែ Lord ក៏ចិត្តការដូចគ្នាតែបើសិនធីមម៉េគាត់លេងយ៉ាងកញ្ឆោទទួលស្គាល់ឥឡូវហ្គេមគាត់ពងគ្រប់គាត់ត្រូវដក objective បើក map ឲ្យ live free farm តែបើសិនមាន team fight fair កន្លែងណាមួយគាត់អឺ បាទចឹងមកបានដែរតែគ្រាន់តែថាអឺ passive trend នៅទាំងអស់ lot ប្រហែលជា30 second ទៀតតែគ្រាន់តែថា game នេះអាចយក T2 មក T2 វាយ បាយមកមកទេលៀបលៀបកាទេការពីប៉មនៅមានលែចាក់ស្តាំមួយចាក់ជួយស្នេហ៍អូនដូចគ្នាជាមួយការគ្រីក្លាសាយបាត់ចូលវាយយកដល់ពីបញ្ញាស្លោះទឹកមាត់ប៉ុន្តែពីមកលោចេញតជាមួយការពីកើលៀបលៀបចូលច្រាំបោកវាយយកដល់បាត់បោជួយសាយហ្វឺមួយដូចគ្នាមកដែរលូហ្វីអាចគាត់គាត់លៀបលៀបចង់សាចូលយកកាត់យកកាត់យកលូហ្វីជាអ្នកបន្តប៉ុន្តែបញ្ញាកំពុងរឿនរត់លឿនចុកយកដល់ជាមួយការគួយកគួយកបាត់បោក3ហេរ៉ូបាត់ហើយពីវ៉ាឡា បាទចេញមក flick gun មួយទៀតហើយ live Yes អឺអ្វីដែលសំខាន់ណាស់មិញ line ដោយសារតែគាត់ដើរជាន់ ultimate របស់បាក់ស៊ីអញ្ចឹងទៅបាទគាត់ slow បើសិនជាគាត់អត់ slow វិញមកជើងទៅជើងទៅយកមកបាយមិញ បែកសៀលទាំងអស់ បែកពីផ្លូវបាត់ហើយអូ បី ទៅលើ ផ្លូវ តិចបាទចឹងជាមួយនឹង Lord ក៏មានការ spawn មកមួយនេះគ្នាប៉ុន្តែយើងមើលជាមួយនឹងការមក team fight បែបនេះបន្ថែមជាមួយនឹង kill ទៅលើ team X គឺបាន6 kill បាត់ហើយបាទ goal lead 10K បាទយើងមកមើលជាមួយនឹង item របស់ line នេះគ្នា Haklo Basket Fury មកល្បិចកាត់ហើយនឹងចាប់ចេញជាមួយនឹង Seal Halberd បន្ថែមទៀតណា បាទបើឆាំងឥឡូវលុយខុសគ្នាពាក់កណ្ដាល ក្រែនអឺ Starlium ពីដល់ហ្នឹងឲ្យអត់ទាន់បាត់ចេញ Holy បើលុយចាំងកលខុសគ្នាពាក់កណ្ដាល1 8000 1 4000 បាទ 10K ត្រឹម 10K ឡតតាមផ្លូវពីលេន មកតថទី1គ្រប់តបគ្រប់ឆឹងហ្មងហ្គេមនេះ និយាយថា free free target ឲ្យឡាយទាត់ បាំងមកដល់រមាត់មួយពងខ្វាយកតែម្ដង បាទស៊ីសិនឡើងមកស៊ីសិន បាទ ស៊ីសិនខាងកាន់ភ្លើង បាទអញ្ចឹងលោកឡតក៏យាងមកដូចគ្នាបងដែរនៅ Midland ក៏ដូចជា Minion នៅខាងក្រៅក៏មកដល់ដូចគ្នាពីរ well ទៀតបាទជួយយើងចាំទាំងអស់គ្នាជាមួយនឹង Statue សតជុំឲ្យគាត់មួយបាំងបាក់អូមយកតែម្ដងជាមួយ Thread នៅ Midland ដូចគ្នាជាមួយ Tier 3 Thread ភ្លាមភ្លាមមានការជះដុំសាយដូចគ្នាប៉ុន្តែជះទៅមិនសូវជឿដោយសារស្ទើរលុយដូចគ្នាបងដែរទាត់យកទាត់យកឡាយទៅទៀតហើយជួនហាត់បងខ្មោចជួយនឹងការជួយជួយគ្នាប៉ុន្តែខ្មោចតទៅខ្មោចដូចគ្នាប្រែកន្លាស្លងថែមមកទឹកមាត់ជួយនឹងការ counter ជាមួយនឹងខ្មោចដូចគ្នាដែរបាទបងជួយនឹងណាចា ចូលកាត់យកតែដល់ជួយការវាយតែដែរទេភ្លាមភ្លាមរងចាំមីនេះមកវែវទៀតមកដល់ដូចគ្នាជាមួយនឹង Midland ណាចាយនៅគ្រោះថ្នាក់2បាល់3បាល់បាក់កកយកតែដល់ជួយ Secret អានេះមិនបញ្ហាដែរទេលោកពីក៏អត់មានអីទុកដែរ Wipe out and game is over ជ័យជំនះនៅក្នុងហ្គេមទី1ពីបាល់ទៅលើ Team Max បាទបាច់បាច់នេះមានការស៊ីពេបាទមានការស៊ីពេ អត់អឺខ្ញុំយកបានមកខៀល កុំឲ្យបានតែនេះឯងបានទៅលើ live ហើយបាទអញ្ចឹងក៏ដូចជាយើងបានធ្វើជាមួយនឹងជ័យជំនះលទ្ធផល1ទល់នឹង0ទៅលើបាហាឡាបារៃបាទ។